ុំរាប់អីលំបាទអ៊ំពូមីងជម្រាបសួរអ៊ំពូមីងបាទពីចង្ងាយនៅក្នុងប៉ុស YouTube ខ្ញុំបាទពូទូចបាទពីចង្ងាយផងបាទខ្សែចេញពីស្រុកខ្ចោមខ្សានបាទភូមិអូខ្សានឃុំទឹកក្រហមខេត្តព្រះវិហារអ៊ំពូមីងដែលគេហៅថាចំណុចស្រះម្លិះឬក៏ហៅភូមិកោរកាណាអ៊ំពូមីងបាទអញ្ចឹងថ្ងៃនេះអ៊ំពូមីងនឹងបានជួបជាមួយនឹងក្មួយៗបាទក្មេងៗបាទសាយថ្មីចំពោះអ៊ំពូមីងយាយតាដែលគាត់ចូលចិត្តកុមារកុមារបាទកំពុងវ័យសិក្សាឬក៏គាត់ជីបនឹងពេញទៅដោយនៅក្នុងការសិក្សារៀនសូត្របាទអ្នកខ្លះទៅក៏ជីបនឹងធំអញ្ចឹងណាអ៊ំពូមីងបាទស្ងាត់ស្ងាត់ត្រង់ជួរទៅខាងនោះបាទត្រង់ជួរទៅណោះត្រង់ជួរទៅណោះកូនគាត់រុញមកនេះបងរុញមកនេះយកកូនគាត់រុញមកមកត្រង់ជួរត្រង់ជួរស្រីដោយស្រីប្រុសដោយប្រុសកុមារាដោយកុមារាកុមារីដោយកុមារីមកជួរទេមកគាត់នេះខ្ញុំជួរទេមកមកប្រហែលប្រអូនមកគាត់ទៅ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 ប្រហែលមិនទេមកអោមិនទេទៅទៅជួរតម្រង់ជួរឲ្យស្មើគ្នាមកមុខឲ្យស្មើគ្នាខាងនេះមកមុខឯនេះអេអត់ទេអ្នកនោះនោះឲ្យដើរមកមុខឲ្យស្មើគ្នាដើរមកស្មើនេះដើរស្មើនេះបានជិះមកកុនផ្លើហើយមកទៅមុខនេះអើចេះបានដើរមកជួរនេះដើរមកនេះទៀតដើរមកឈប់ទៅនេះដើរមកឈប់ត្រង់នេះមកមកអឺឆ្លងបានឈប់មួយអឺមកនេះនេះអាកំរុញកំរុញអូនឈប់នេះកុនផ្លើកុនផ្លើខាងនេះតម្រង់ជួរស្គាល់តម្រង់ជួរទេតម្រង់ជួរដាក់ដៃអស់ម្ដាយម្ដាយតម្រង់ជួរណាងដាក់ដៃអញ្ចឹងណាដៃអស់ម្ដាយម្ដាយចេះតម្រង់ជួរបាទណាងឲ្យដាក់ដៃអញ្ចឹងដាក់ដៃអញ្ចឹងដាក់ដៃលើស្មាលើស្មាគ្នាដែលបានទៅរៀនទេអ្នកខាងក្រោយយោធ្លាប់ទៅរៀនអត់បាទធ្លាប់ទៅរៀនសូមត្រង់ជួរឲ្យត្រង់បាទចាប់ដៃគេចាប់ហើយក្មួយក្មួយលើកក្រោយពេលមកដល់ទីនេះគឺត្រូវស្លៀកខោពាក់អាវឲ្យបានត្រឹមត្រូវណាបាទហើយមានអ្នកណាចង់បាននំទេបាទមានអ្នកណាចង់បានលុយសម្រាប់ទៅរៀនព្រឹកទេបាទអញ្ចឹងសូមរក្សាភាពស្ងៀមស្ងាត់
តម្រង់ជួរសិនណាបាទដាក់ដៃចុះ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 សម្រាកប្រងសម្រាកប្រងបាទល្អណាស់អូច្រើនចឹងក្មួយក្មួយមកថ្ងៃនេះដឹងអ៊ំប្រងឲ្យអីក្មួយក្មួយអត់ចុះអត់មានដឹងទេណាបាទចឹងថ្ងៃនេះអ៊ំហៅមកនេះគឺហៅមកឲ្យលុយក្នុងម្នាក់1ដុល្លារស្មើនឹង4000បាទស្មើនឹង4000លុយខ្មែរណាបាទស្អែកឡើងដល់វាក់ចាស់ចាស់ម្ដងចាស់ចាស់គាត់មកពិសានំបញ្ចុកបាទអញ្ចឹងហើយថវិកាដែលជូនដល់ក្មួយក្មួយនេះគឺថវិកាបាទបងប្រុសរ៉ូជើបាទស្វាមីរបស់បងស្រីសុផាន់ណាសាន់បាទគាត់បានទទួលមរណភាពហើយបាទបងស្រីសុផាន់ណាត់សាន់បាទគាត់បានផ្ដល់ជាថវិកាចំនួន100បាទហើយបន្ទាប់ទៀតបាទអ្នកមីងត្រូវជាម្ដាយបាទបងស្រីសុផាន់ណាតាន់អូសុផាន់ណាសាន់គាត់បានផ្ដល់ជាថវិកាចំនួនបាទ500បាទចឹងសរុបទាំងអស់ចំនួន600បាទអ្នកមីងអ្នកមីងឈ្មោះសម្បត្តិវត្តនិងកូនកូនបាទរស់នៅយូរស់នៅយូស្ទុនតិចសាស USA បាទចឹងគាត់បានផ្ដល់ចិត្តបកាថ្ងៃមុននោះទៅយកដល់ស៊ីមរៀបនោះបាទជួបគាត់ដល់ស៊ីមរៀបគាត់បានផ្ដាំថាជូនក្មួយក្មួយក្មេងក្មេងនៅក្នុងភូមិនេះចំនួន1នាក់1ដុល្លារបាទហើយផ្ដល់ឲ្យក្មួយទូចនិងក្រុមគ្រួសារបាទសម្រាប់ធ្វើដំណើរទៅវិញទៅមកបាទចំនួន150ដុល្លារបាទថវិកានៅសល់បាទសម្រាប់ធ្វើនំបញ្ចុកបាទធ្វើសម្រាប់ជូនចែកជូនបងប្អូនអ្នកក្នុងភូមិថ្មីនេះហូបបាទហើយក្នុងមួយគ្រួសារនឹងទទួលបានប្រសានឹងបញ្ចុកឲ្យទទួលបានថវិកា5ដុល្លារបន្ថែមពីលើទៀតប៉ុន្តែថ្ងៃនេះក្នុងឱកាសនេះបាទខ្ញុំបាទពួមនំយុទ្ធវិការដែលត្រូវចែកបាទកុមារាកុមារីនៅក្នុងភូមិយើងសិនបាទបន្ទាប់មកចាំធ្វើនំបញ្ចុកណាបាទអញ្ចឹងពីអ្នកមីងសម្បត្តិវត្តនិងកូនកូនបាទហើយនឹងបងប្រុសរិចើត្រូវជាស្វាមីរបស់បងស្រីសុផាន់ណាសាន់បាទបងស្រីសុផាន់ណាសាន់ក៏សូមអធិស្ឋានព្រោះគាត់បានទទួលមរណភាពហើយពោះលុយនេះគាត់ចង់ផ្ញើមកភូមិនេះតាំងពីយូរណាស់ណាក្នុង100ដុល្លារហ្នឹងគាត់ថាចង់ជួយមកភូមិនេះគាត់ចង់ជួយឡើងគាត់មានបញ្ហាសុខភាពបាទមហារីក៏គាត់បានទទួលមរណភាពហើយចឹងហើយម្ដាយគាត់ក៏បានពំនំយុទ្ធវិការ100នេះដើម្បីជួយមកដល់ក្នុងភូមិថ្មីនេះផងបាទហើយក៏សូមអធិស្ឋានផលបុណ្យជូនទៅដល់បាទបងស្រីសុផាន់ណាសិនឲ្យគាត់បានទទួលនៅផលាអតិសង្ឃដែលគាត់បានចូលរួមចំណែកមកក្នុងភូមិថ្មី
នេះបាទនៅក្នុងភូមិអូខ្សានបាទឃុំទឹកក្រហមស្រុកខ្ចោមខ្សានខេត្តព្រះវិហារណាបាទហើយបន្ទាប់ពីមុនដំបូងគឺទទួលនំសិនបាទចាំទទួលថវិកាតាមមកក្រោយសាធុហើយមុននឹងយើងទទួលបានអំណោយទទួលបានអំណោយពីសប្បុរសជនអ៊ំពូមីងយាយតាយើងត្រូវធ្វើម៉េចបាទអរគុណណាបាទពេលយើងទទួលបានអ្វីពីអ៊ំពូមីងយាយតាឬក៏បងប្អូនយើងឲ្យត្រូវធ្វើម៉េចបាទអរគុណនេះស្អីចេះចូលនៅស្ងៀមចូលនៅស្ងៀមសិនចូលនៅស្ងៀមអរគុណសិនអរគុណសាពេះអរគុណចេះសាពេះអរគុណបាទសាពេះអរគុណសិនបាទវិញអរគុណជូកកអ៊ំជូកកអ៊ំអូខេហើយឈរចាញ់ពីជួជីជួអរគុណអរគុណលើកដៃសាពះបាទអរគុណអរគុណចូលត្រង់ជួរគ្នាស្រួលអរគុណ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 អីយ៉ានេះហែអូលោកទីគេលោកឡាអូខេត្រូតែណែអត់លេត្រូនយូរដែរអាយ៉ាគុនណាគុនមកគុនទីអាគុនខំតែមិនគុនខំតែមិនគុនខំតែយ៉ាអស់នំហ៎អើនៅមកគិតធ្វើម៉េចនេះនៅស្ងៀមនៅស្ងៀមរក្សាភាពស្ងៀមស្ងាត់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយអូអរគុណនំណែណែអស់នំហើយនៅនំនេះឈរស្រួលឈរស្រួលនៅណាទៀតអត់ឯណាវ៉ាវ៉ៃអ៊ុនត្រីបដាណែអ៊ីអ៊ីអុយអ៊ីអ៊ីតែកសាពេសាពេសិនសាពេសិនសាពេសិនជួងកាសិនអរគុណអមសិនអរគុណអរគុណអមសិនបាទគាត់កន
ចង់កើតជំងឺអូស៊ីសឹមគាត់អត់សូវចេះស្ដាប់ម៉ាននេះអ៊ីអ៊ីបាទចៅបាននំគ្រប់គ្នាហើយណាបាទឈោតត្រង់ជួរឲ្យស្រួលនំខ្លួនញ៉ាំមួយអោអោះនំបាត់ហើយស្អីគេអូអ្នកណាមានចែកគ្នាខ្លះទៅមកណែមកចាំនេះមកផុតមកបងណែមកខ្លួនខ្លួនពីរបងអត់ម៉ែហ្នឹងមិនដឹងអ្នកណាមានអីក៏ចែកគ្នាបន្តទៀតទៅណាហែកចែកគ្នាទៅណែណែណែខ្ញុំមិនដឹងបាទចាំបាននំហើយណាបាទបាននំគ្រប់គ្នាហើយបន្ទាប់មកគឺចែកលុយម្ដងបាទសោមេតាស្គៀមស្ងាត់ណាបាទនេះអញទុកអានេះតហើយពេលក្មួយក្មួយទទួលបានលុយយកទៅធ្វើអីយកទៅរៀនណាអត់មានយកទៅទិញនំទេណោះអត់ណាអីអូមែនទិញនំមែនញ៉ាំទៅនំណាយកទៅរៀនយកទៅទិញនំក្នុងសាលារៀនបាចឹងថវិកានេះជាថវិការបស់លោកយាយបាទសម្បត្តិវត្តនិងកូនកូនបាទលោកពូរាជជើបាទត្រូវជាស្វាមីរបស់បងស្រីសុផាន់ណាសាន់បាទដែលគាត់ទាំងអស់គ្នារស់នៅបាទយូស្តុនតិចសាសសហរដ្ឋអាមេរិកបាទជីតែដងអូអីតាអូទីតាឡាបងមកពីហោះអីហើយអីលើយលោកប៉ាមួយហើយពីរមួយបីចឹងខាងនេះចាញ់មកមុនគេខាងនេះចាញ់មកម្ដងមួយម្ដងមួយមកអរគុណចាញ់ទៅខាងនេះបានហើយចាញ់មកខាងនេះអីណែអរគុណសិនស្ពេះអរគុណសិនចាញ់ទៅខាងនេះអត់មានទៅឈរជួងគេទេចាញ់ទៅខាងនោះអ្នកបានហើយចាញ់ទៅខាងនោះនេះកូនស្រីណាចាប់សិន
មើលនៅបាទអូមកថាប់យកទៅយកនេះបងអ្នកនៅកោឈោតាមតាមបន្តបន្តចូលឈោកន្លែងណាចូលកន្លែងហ្នឹងវិញសិនអត់មាននៅក្រោយមកមុនទេចម្រើនអរគុណសិនបាទណាប្រហែលនេះឈោត្រង់ខាងនេះសិនឈោខាងនេះសិនអត់មានទៅឈោទៅនោះទេអរគុណសិនបាទណែអ្នកបានលុយមកឈរខាងនេះសិនយ៉ាច្រឡំគ្នាបាក់អើយបាក់ត្រូវធ្វើម៉េចអរគុណបាទអរគុណកាត់កោសនេះអរគុណសិន កូនក្មេងមកខាងណាហ្នឹងជិះមកបរិញ្ញាបាទអត់ទាន់តាតើបន្តទៀតទៀតអរគុណអរគុណសួរបុលខាងណាទៅខាងណាខាងណាក្មួយទៅខាងណាទៅខាងណាអូយតើគុំមានណាណា
ទៀតបន្តមកទៀតទៀតទៅខាងនោះអ្នកបានលុយទៅខាងនោះទៅខាងនោះសិនទៅពេះអរគុណសិនពេះអរគុណអ៊ំយានឹងកូនហេយ៉ានណាកូនហេយ៉ាកូនហេយ៉ានយ៉ាប់អរគុណនេះត្រៃអូយ៉ាអរគុណមួយសិនអូយនោះជុំកាក់ណាជុំកាក់ល្មិចជុំកាក់អង្លៀតបាត់ដៃបន្តទៀតតោឈប់កុំតន់អាលទៅទៀះម្នាក់អូនឈរនេះសិនមួយ2 3 4អរគុណអំចេះនេះលុយនេះចេះអរគុណអំទីជិះអរគុណជៀនអរគុណមែនវាទៀតទៅហាត់កូនទៅអរគុណអំអរគុណអំដល់នេះណាអរគុណសិនទៅខាងនោះសិនអត់ធ្លាក់នោះបាត់នេះអរគុណសិនណាណាណាអរគុណអរគុណចេញទៅណោះចេញទៅណោះអ្នកនៅក្រោយចាំភ្លេខ្វះលុយតាមនេះ3 4 5នេះកូនឆ្លោះទីអ្ហ៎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 អ
ស៊ីដែរហ្នឹងណាអត់ទៅញ៉ាំអាបយោនេះក្រាំជិះអាបិទអញទៅនើមមកបងមានឃើញវានេះហាប់វិញទៀតមកទីខាងនេះណានៅប្រហែលនេះអត់ទាន់បានមិញតែចាំណាមួយទៅនេះបងប្អូនខ្លួនអត់ទៅមកដែរអឺមិនទេតែក្នុងនេះថាពុតខ្លាំងនឹងដល់សួរប៉ុន្មានអ្នកយកមកច្រើនមែនបាត់នេះណាដែលដែលទេណាអត់ដែលដែលអត់ឲ្យទេខាងអត់លុយមាន1000អាប់អីដូរលុយណាបានទេអ៊ំអើយមិនខ្លាចអូអូអូមិនខ្លាចមិនខ្លាចមែនណាខ្វះទៀតនៅខ្វះ2អ្នកទៀតឈប់ចាំមួយផ្លេតណានៅណាទៀតនៅតែ2នាក់នេះទេណាចង់ក្រោយគេ5000ណាបាទចូលជួវិញចង់ផ្ដាំផ្ញើបន្តិចចូលជួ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 សិនចូលជួសិនជួជួតម្រង់ជួតម្រង់ជួមុននឹងបែកគ្នាសិនតម្រង់ជួសិនតម្រង់ជួជួជួប្រងព្រៀបតម្រង់ជួដាក់អមដៃម្ដាយតម្រង់ជួដាក់ដៃលើស្មាកុំអារើសម្ដាយតុសិនប្រងព្រៀបសារៈប្រងសារៈប្រងពេលដែលយើងចាញ់ពីសិក្សាឧទាហរណ៍ចាញ់ពីសិក្សាពីសាលារៀនណាម៉ោងចាញ់មកផ្ទះគេហៅថាម៉ោងចាញ់មកផ្ទះបាទតែលោកគ្រូបានផ្ដាយផ្ដាំអ្វីដល់ក្មួយក្មួយដែរផ្ដាំថាម៉េចជ្រាបលាបាទ
ហើយបើយើងចាញ់ពីរៀនពេលល្ងាចយើងត្រូវធ្វើល្មិចក្របតុងជាតិនៃព្រះរាជាណាចក្រកម្ពុជារួចឬក៏វិន័យបាទគេមានវិន័យបាទនៅសាលាគឺមានវិន័យចង់ដឹងថាវិន័យនោះអ្វីអត់បាទមានដឹងអត់បងប្អូនមានដឹងអត់ក្មួយក្មួយមានដឹងអត់វិន័យនោះជាស្អីបាទវិន័យនោះជាស្អីចុះវិន័យមុននឹងប្របែកជួទៅផ្ទះវិន័យបងប្អូនកូនក្មួយទាំងអស់រើសសំរាមសម្អាតបរិស្ថានហើយដូចម៉ាញ់ហ្នឹងឃើញទេឃើញសំរាមទេតើជាកំហុសអ្នកណាកំហុសអ្នកណាបាទកំហុសរបស់យើងដែលញ៉ាំនំតលាក់ថងមុខតែអ៊ំណាបាទមិនអ៊ំអ្នកតលាក់ទេមាញ់នេះអ៊ំអ្នកឲ្យក្មួយក្មួយចេះសម្អាតបរិស្ថានឥឡូវនេះប្រឹងប្រៀបតម្រង់ជួរដាក់សរៈប្រឹងសរៈប្រឹងសុំមុននឹងទៅផ្ទះសុំសោតបាត់គោរពទង់ជាតិនៅព្រះរាជាណាចក្រកម្ពុជាបបត់រួចរើសសម្បំប្របែកជួរទៅផ្ទះប្រងព្រៀបគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពសម្រាប្រឹងបំបែកជួរបំបែកជួរត្រូវស្រែកថាវិន័យឬសម្រាមឲ្យស្អាតអេកុំបោះចោលខាងទឹកមានកន្លែងធំមានកដោសម្រាមគេដាក់អត់មានរើសចោលពីកន្លែងនេះយកទៅបោះតាមកលោតាមកលៀតអីណាអត់មែនទេអូបងអូអត់ទៅតាមបាទចង់អំពុំមីងបន្ទាប់ពីបានផ្ដល់ជាថវិកាហើយនឹងនំដល់ក្មេងៗរួចបាទគឺក្មេងៗទាំងអស់គឺមានចំនួននៅក្នុងភូមិនេះបាទឃើញកាត់យកស្ថិតិមិញគឺមានចំនួន459នាក់បាទទាំងប្រុសទាំងស្រីបាទទាំងសិស្សប្រុសទាំងសិស្សស្រីទាំងកុមារាកុមារីទាំងប្រុសទាំងស្រីនឹងគឺមានចំនួន59នាក់បាទចឹងហើយថវិកាដែលខ្ញុំផ្ដល់ជាឲ្យក្មេងៗសម្រាប់សិក្សារៀនសូត្រមិញនេះគឺស្វាមីបាទគឺថវិកាបងប្រុសរិចជើបាទត្រូវជាស្វាមីរបស់បងស្រីសុផាន់បាទសុផាន់ណាត់សាន់បាទគាត់បានផ្ដល់ជាថវិកាចំនួន100បាទហើយបន្ទាប់មកទៀតបាទគឺអ្នកមីងបាទសម្បត្តិវាតនឹងកូនកូនបាទគាត់បានផ្ដល់ចិត្តវិការចំនួន500ដុល្លារបាទក្រុមគ្រួសាររបស់អ្នកមីងគាត់រស់នៅ Houston Texas USA សហរដ្ឋអាមេរិកបាទអញ្ចឹងហើយសរុបវិការទាំងអស់មានចំនួនបាទ600ដុល្លារបាទហើយនឹងវិការផ្ដល់ឲ្យក្មេងៗនេះគឺ600ជាងដុល្លារបាទហើយនឹងនំមួយថងធំអញ្ចឹងហើយការចែកទានមិញនេះគឺសូមអតិថិជនផលបុណ្យជូនទៅដល់បាទបងស្រីសុផាន់
ណាសិនដែលគាត់បានទទួលមរណភាពចែកឋានដីជំងឺមហារីសូមឲ្យគាត់ទទួលយកផលលានិសងដែលគាត់ត្រៀមថវិកា100ដុល្លារសម្រាប់ធ្វើទាននៅក្នុងភូមិនេះតែគាត់នៅរស់គឺគាត់អត់មានឱកាសបានផ្ញើអញ្ចឹងហើយម្ដាយរបស់គាត់ក៏ពោមនាំយកបាទថវិកា100ដុល្លារនេះមកដល់ខ្ញុំហើយបាទសូមគាត់ទទួលយកផលលានិសងដែលគាត់បានធ្វើបាទនឹងក្រុមគ្រួសារហើយថវិកាទាំងអស់នេះគឺនៅសល់គឺធ្វើនំបញ្ចុកបាទសម្រាប់អ្នកភូមិនេះទាំងអស់ហូបហើយក្នុងមួយគ្រួសារទទួលបានថវិកា5ដុល្លារបន្ថែមបាទហើយក្មេងៗទាំង59អ្នកគឺទទួលបានម្នាក់ក្នុង1ដុល្លារហើយនឹងនំផងដែរបាទអញ្ចឹងហើយក្នុងវីដេអូនេះបើមានកំហុសខុសឆ្គងនៅប្រការណាមួយពាក្យពេចន៍ត្រង់ណាដែលមិនសមរម្យក៏សូមខន្តីនិងអភ័យទោសពីសំណាក់លោកឪពុកអ្នកម្ដាយអ៊ំពូមីងតែតាមដានទស្សនារាល់សកម្មភាពបាទ Channel YouTube ខ្ញុំបាទពទូចទាំងក្នុងទឹកក្រៅប្រទេសគ្រប់ក្រុមគ្រួសារហើយក៏ជូនពរឲ្យអ៊ំពូមីងជួបនៅសេចក្តីសុខជួបនៅសេចក្តីចម្រើនជួបទៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទព្រះតាមទួយថែរសាអ៊ំពូមីងអ្នកនៅក្នុងប្រទេសក្តីអ្នកនៅក្រៅប្រទេសក្តីអ្នកនៅកថាម្ដាលពិភពលោកក្តីឲ្យជួបនៅសុខចម្រើនគ្រប់ក្រុមគ្រួសារជៀសផុតពីជំងឺផ្សេងផ្សេងព្រះតាមជួយថែសាគ្រប់ទីកន្លែងខ្ញុំបាទពទូចក៏សូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងយាយតាចាំជួបគ្នានៅក្នុងវីដេអូវគ្គក្រោយទៀតបាទខ្ញុំបាទគោរពជ្រាបលា